បងប្អូនទាំងគ្នាបាទថ្ងៃនេះយើងមកជួលអឺឈុត12បងប្អូនបាទវាមានបញ្ហាឆេះគ្រប់ម្ខាងបងប្អូនបាទអញ្ចឹងអឺអត់ទាន់បានឆែកមើលថាវាយ៉ាងម៉េចទេឥឡូវនេះយើងទៅវាសិនទៅវាឆែកមើលសិនបងប្អូនហើយសូមអធ្យាស្រ័យដល់បងប្អូនដែលគាត់អឺពុំទាន់បានទទួលអីវ៉ាន់ សូមបងប្អូនសូមបងប្អូនកុំបារម្ភណាបងប្អូនបាទអឺទូរស័ព្ទនេះវាមានជាការខូចអេក្រង់បាទតែចាស់ដូច្នេះអឺនៅជាងឥឡូវអញ្ចឹងណាទៅអឺឥឡូវនេះខ្ញុំ live ទូរស័ព្ទផ្សេងបាទ live ទូរស័ព្ទផ្សេងអញ្ចឹងទៅទូរស័ព្ទមួយនោះវាខូចអេក្រង់អញ្ចឹងទៅมันអាចទទួលបងប្អូនបានអញ្ចឹងណាបាទអញ្ចឹងអឺកំពុងតែឲ្យជាងគាត់ជួសជុលហ្នឹងហើយតែបងប្អូនកុំបារម្ភឲ្យបានបងប្អូននឹងដល់ដៃបងប្អូនទាំងអស់គ្នាបាទវាគ្រាន់តែថាយូរបន្តិចបងប្អូនណាបាទអញ្ចឹងអឺទូរស័ព្ទហ្នឹងវាខូចអេក្រង់ទៅហើយអឺឯកសារដែលខ្ញុំកត់ទុកគឺនៅក្នុងអេក្រង់ហ្នឹងអឺនៅក្នុងទូរស័ព្ទហ្នឹងដល់ពេលអញ្ចឹងទៅខ្ញុំក៏អាខានមិនបានផ្ញើឲ្យបងប្អូនឆាប់ឆាប់តែឥឡូវខ្ញុំផ្ញើជូនបងប្អូនអស់ហើយបាទអឺអញ្ចឹងទូរស័ព្ទនៅកន្លែងជាងទេបងប្អូនណាអានេះទូរស័ព្ទផ្សេងដែលយើង live នេះបាទសូមអធ្យាស្រ័យដល់ប៉ុន្តែយើងនឹងព្យាយាមផ្ញើទៅបងប្អូនទាំងអស់គ្នាបងប្អូនមិនបាច់បារម្ភទេបាទអរគុណច្រើនបងប្អូនបាទ។